ដក50000ណាដុំណា ស្ថានភាពនៅពីលើភ្នំសំពៅមើលចុះទៅក្រោមនៅខាងមុខខ្ញុំនោះអឺ ចំបងប្អូនចូលអាងមិញហ៎ វត្តដូន ចូលហើយ វត្តដូនជីក្មេង ទៅលើទៀត នៅឆ្ងាយពីភ្នំសំពៅ បាទតន់ចុះវិញចុះទៅថិតផុតទៅលើកប់សេរីអនទៅលើ តែទៅលើទៀតមក ខ្ញុំរងហាងលុយ បាទគាត់ស្វែពហិមិនអននាំចុះអាងអត់មានភាពហ្នឹងអូនក ន្លែងទោសអ្នកផឹកស្រាឡើងទៅការដែកទៅដើមប្រពន្ធគេប្តីគេផឹកស្រាកាចកាប់ចាក់វាយហាគេគឺនៅកន្លែងនេះទាំងអស់ណា បើកូននៅក្នុងវត្តឲ្យមកឃើញបាបនេះថាម៉េច នោះអ្នកយកប្តីគេយកប្រពន្ធគេនេះមើលដើមបកាហើយ យកប្រពន្ធគេឡើងតឡាការងាប់បាត់ ឡាក់ តាមការតាមការមែនតើ អានេះបែងឯង បាទស្ថានភាព ផឹកស្រាយ ផឹកស្រាឡូឡានិយាយដើមគេអ្នកនិយាយដើមគេច្រើននេះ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 ដកអណ្ដាតកាត់ថ្មិញនេះ អ្នកផឹកស្រាកាច មិនឡើងអានេះអីគេ អាហ្នឹងបើដោះបើដោះកូនក្នុងវត្តមានអីបាប